ក្រុមហ៊ុនអ៊ីស្រាអែលបានចាត់ចែងឲ្យលោកស្រីអ្នកនាងកញ្ញានោះប្រិមមទាំងអស់គ្នាជាទីមេត្រីត្រូវឆ្នោតពីម៉ឺនដុល្លារមេអត់សងទៅប្តឹងសមត្ថកិច្ចអស់ពីលានទៀនខេតបាត់ដំបងស្រ្តីម្នាក់បានអះអាងថាគាត់បានចាក់ឆ្នោតត្រូវជាច្រើនលេខស្មើនឹង 20,000 ដុល្លារបែរជាមេឆ្នោតអត់ព្រមបើកលុយអោយលោកគាត់រត់ទៅដាក់ពាក្យបណ្ដឹងក៏មិនឃើញសមត្ថកិច្ចជួយចាត់ការអោយមិនដឹងជាផ្អប់សំណុំរឿងຕົកនៅកន្លៀនណាដោយຕົកអោយមេឆ្នោតមិនត្រឹមតែមិនព្រមសងលុយគាត់នោះទេបែរជាទៅសយសុកយ៉ាងរំភើយទៅវិញស្រ្តីដែលអះអាងថាចាក់ឆ្នោតត្រូវជាង 20,000 ដុល្លារបែរជាមេឆ្នោតមិនព្រមសងរូបនេះមានឈ្មោះមេស្រីអាយុ 54 ឆ្នាំបច្ចុប្បន្នរស់នៅភូមិភ្នំតូចខុំពេជ្រចិន្តាស្រុកភ្នំប្រឹងស្រ្តីខាងលើបានរៀបរាប់ប្រាប់ថាកន្លងមករូបគាត់ចូលចិត្តលេងកន្ទុយលេងណាស់ដោយចាំដងម្ដងអស់ច្រើនគ្រាន់បើឯមេក៏ចូលចិត្តមកទទួលគាត់ឆ្នោតដល់ផ្ទះរបស់គាត់តែម្ដងព្រោះដឹងថាគាត់គឺជាអ្នកលេងឆ្នោតទាំងពីរខ្ទង់និងបីខ្ទង់មិនថាឆ្នោតយួនឬសៀមនោះទេ លុះមកដល់ថ្ងៃទី21/8ខែធ្នូឆ្នាំ2017កន្លងទៅមេឆ្នោតឈ្មោះយាយព្រីងបានជិះកង់ចូលមកកាត់ឆ្នោតឲ្យគាត់ដូចសពដងហើយគាត់ក៏បានចាក់អស់ជាច្រើនលេងដែលការចាក់នោះគឺជាឆ្នោតយួនពេលល្ងាចស្រាប់តែលទ្ធផលឆ្នោតចេញមកគាត់បានត្រូវទាំង2ខ្ទង់ផងនិង3ខ្ទង់ផងសរុបជាទឹកប្រាក់ជាង80លានរៀលឯណោះ ភ្លាមៗនោះដែរក៏ស្រាប់តែឃើញឈ្មោះភួងវិចិត្រភេទប្រុសអាយុ35ឆ្នាំរស់នៅភូមិឃុំជាមួយគ្នានឹងមានមុខរបរបើកវិញវេលលុយយីហោចម្រើនវិចិត្របានលួចជង្គង់នៅមុខគាត់ដោយនិយាយថាសុំចុះពាក់កណ្ដាលទៅព្រោះអ៊ំត្រូវឆ្នោតច្រើនណាស់គេគ្មានលុយបើកឲ្យទេស្ត្រីខាងលើបានបន្តថានៅពេលនោះគាត់ក៏ហាក់ដូចជាស្រឡាំងកាំង តែនៅទីបំផុនទៅគាត់ដឹងថាឈ្មោះភួងវិចិត្រនេះគឺជាមេឆ្នោតធំប្រចាំតំបន់នេះដោយគេបានអង្វរសុំកាត់រថយន្ត Highlander របស់គេនោះ មានតម្លៃ 17,000 ដុល្លារពេលនោះគាត់ក៏យល់ព្រម ប៉ុន្តែខណៈដែលជននោះត្រឡប់ទៅផ្ទះវិញ ស្រាប់តែប្រពន្ធរបស់គេមិនអនុញ្ញាតឲ្យយករថយន្តនោះឡើយ ដោយបាននិយាយថាចង់ទៅប្តឹងដល់ណាក៏ប្តឹងចោះព្រោះលុយត្រូវឆ្នោតគឺគ្មានច្បាប់ណាធ្វើអ្វីគេក៏ឡើយស្ត្រីរូបនេះបានឲ្យដឹងទៀតថាក្រោយមកគាត់ក៏បានទៅដាក់ពាក្យប្តឹងនៅអធិការដ្ឋាននគរបាលស្រុកភ្នំប្រឹងដោយត្រូវប៉ូលីសទាមទារពីលានរៀលហើយចាប់ពេលនោះមករឿងនេះក៏ស្ងាត់ឈឹងដោយចោលលួចសេះដោយមិនដឹងថា តើសំណុំរឿងដែលគាត់បានប្តឹងទៅលើឈ្មោះភួងវិចិត្រនេះទៅដល់ណាហើយនោះឡើយព្រោះចាប់តាំងពីពេលនោះមកមានរយៈពេលប្រមាណ 2-3 ឆ្នាំមកហើយទើបគាត់សម្រេចចិត្តរត់រកអ្នកកាសែតឲ្យជួយម្ដងជុំវិញបញ្ហានេះលោកសារ៉េតវិសេនអធិការនគរបាលស្រុកភ្នំប្រឹកបានបញ្ជាក់ប្រាប់ថា លោកមិនបានប៉ះពាល់ទេរឿងលុយពីលានរៀលនោះព្រោះកាលនោះលោកនៅអធិការរងនៅឡើយប៉ុន្តែក្នុងរឿងនេះគឺលោកបានខាត់ខ្លួនឈ្មោះភួងវិចិត្រព្រមទាំងបានរញទាំងសំណុំរឿងទៅឲ្យលោកសៀកភារួចហើយព្រោះឆ្នាំនោះលោកសៀកភានៅជាប្រធានការិយាល័យស្ដីទីនៃការិយាល័យព្រមតនកម្រិតស្រាលតែក្រោយមក លោកក៏មិនបានដឹងអ្វីទៀតឡើយស្រាប់តែឃើញឈ្មោះភួងវិចិត្រដើរធម្មតានៅក្នុងភូមិពាក់ព័ន្ធទៅនឹងករណីខាងលើនេះនគរធំមិនទាន់អាចសុំការតេតងបំភ្លឺពីលោកសិភានិងឈ្មោះភួងវិចិត្របានឡើយយ៉ាងណាយើងរងចាំការបកស្រាយពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់